គណៈកម្មការដឹកសង្ខាងតាមរមោររបស់ដេប៉ូចៃចាយសូគេមិចពងទឹកត្រូវបានរុញយន្តខ្នាតធំដឹកថ្មកັນស្លាប់យ៉ាងអណោជអធមក្នុងផ្លុកឈៀមករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅលើគំនាត់ផ្លូវជាតិលេខ33ត្រង់ចន្លោះគីឡូម៉ែត្រលេខ22និង23នៅចំណតផ្លូវកោងដើមព្រេងស្ថិតនៅក្នុងភូមិលាវខុំពងទឹកស្រុកដំណាក់ចង្អើខេត្តកែបករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺបងកលឡើងរវាងរុញយន្តនិងម៉ូតូរមោរដឹកសង្ខាងបោកបក់ ក្នុងទិដ្ឋដែលបច្ចុះគ្នាបើយោងតាមការបញ្ជាក់ពីសមាគមតកិច្ចបានឡើងថារថយន្តបង្កក គឺប្រភេទរយន្តសំណងរមោខម៉ាឌីវូធុនធំពណ៌ទឹកប្រាក់ពាក់ស្លាកលេខព្រះសីហនុ 3A9596 កន្តុយរមោខពាក់ស្លាកលេខ 4A3898 អ្នកបើបបរយន្តខាងលើបន្ទော်ពីបង្កហេតុភ្លាមៗគឺបានរត់គេចខ្លួនបាត់ស្រមោលតែម្ដងចំណែកឯម៉ូតូរមោខដឹកសំងនឹងម៉ាក Honda Wave C ម៉៉រយពណ៌ខ្មៅ ស្លាកលេខព្រះសេនុ 1C0021 ដែលមានគ្នា2នាក់ទី1ឈ្មោះអឿនវិចិត្រហៅនងភេទប្រអាយុ16ឆ្នាំមុខរបរជាកម្មករការាសាំងដែលមានទីតាំងបច្ចុប្បន្ននៅភូមិកែវក្រសាំងសង្កាត់កែបក្រុងកែបខេត្តកែបជាអ្នកបើកបោហើយបានឆ្លាប់ បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុយ៉ាងអណាចធមចំណែកឯអ្នកទី2ឈ្មោះរស់ណែងភេទប្រុសអាយុ16ឆ្នាំមុខរបរជាសិស្សសាឡាដែលមានទីលំនៅនៅភូមិលាវឃុំពងទឹក ស្រុកដំណាក់ចង្អើខេត្តកែបពុំមានរងរបួសអ្វីនោះទេក្រោយពីសមត្ថកិច្ចជំនាញធ្វើការវោហវិញ្ញើនៅក្នុងកន្លែងកើតហេតុគឺបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះគឺមូលហេតុបណ្តាលមកពីម៉ូតូបើកបោមិនប្រក័នស្ដាំរេរចង្កូតចូលទៅក្នុងរថយន្តទាំងកំរោលតែម្ដងដែលកំពុងតែធ្វើដំណើរក្នុងទីបញ្ជាការនេះរេរឯវត្ថុតាងរថយន្តនិងម៉ូតូរមាក់ខាងលើត្រូវបានសមត្ថកិច្ចយកមករក្សាទុកនៅអធិការដ្ឋានកុបាលស្រុកដំណាក់ចង្អើជា បានដល់សនដើម្បីឲ្យការរឡៃជំនាញសហការធ្វើការស្រាវជ្រាវរកតំណាងក្រុមហ៊ុននិងអតិសញ្ញាណរបស់អ្នកបើកបមកទទួលខុសត្រូវតាមច្បាប់រីឯស័កសិបរបស់ជួនរងគ្រូជាគណៈកដែលបានបាត់បង់ជីវិតនោះត្រូវបានប្រកាសជូនសាច់ញាតិក្រុមគ្រួសារយកទៅទទួលតាមប្រពៃណីភីបល្អអត់ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិត